កម្លាំងទាហានថៃបានបាញ់ប្រហារមកលើប្រជាពលរដ្ឋកម្ពុជាយ៉ាងកម្រស្ថិតនៅភូមិព្រៃច័ន្ទបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរម្នាក់ស្លាប់និង3នាក់ទៀតរងរបួសធ្ងន់ ជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនា Channel Hot New Daily ជួបគ្នាសារជាថ្មីម្ដងទៀតហើយដែលថ្ងៃនេះផងដែរខ្ញុំមានអត្ថបទព័ត៌មានដ៏ក្តៅគគុកថ្មីមួយមក update ចែកជូនពុកម៉ែឲ្យបានជ្រាបទាក់ទងជាមួយនឹងបញ្ហារវាងប្រទេសកម្ពុជានិងប្រទេសថៃដែលកងទ័ពថៃបានបើកការបាញ់ប្រហារយ៉ាងកម្រោឃោរឃៅមកលើប្រជាពលរដ្ឋស្លូតត្រង់នៅក្នុងភូមិព្រៃច័ន្ទដែលបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរម្នាក់បានស្លាប់បាត់បង់ជីវិតនិង3នាក់ទៀតរងរបួសធ្ងន់ស្រាលនេះបង្ហាញពីការអមនុស្សធម៌មែនទែនពីខាងថៃមកលើកម្ពុជាយើងហើយនេះក៏បង្ហាញពីការរំលោភបំពាននៅក្នុងកិច្ចព្រមព្រៀងបទឈប់បាញ់រវាងប្រទេសទាំងពីរដែលបានធ្វើឡើងនៅក្នុងប្រទេសម៉ាឡេស៊ីនៅទីក្រុងកូឡាឡាំពួរកាលពីកន្លងមកនៅក្នុងថ្ងៃទី26ខែតុលាឆ្នាំ2025នេះបងប្អូនហើយនេះក៏បង្ហាញពីការរំលោភបំពានដែលធ្វើឲ្យអន្តរជាតិគេបានដឹងដែរដែលក្នុងនោះការចុះកិច្ចព្រមព្រៀងបទឈប់បាញ់ហ្នឹងក៏មានម៉ាឡេស៊ីដែលជាម្ចាស់ផ្ទះក្នុងការសម្របសម្រួលហើយមានទៅលើប្រធានាធិបតីអាមេរិកក្នុងនោះផ្ទាល់ផងដែរដែលជាអ្នកលើកឲ្យមានបទឈប់បាញ់រវាងប្រទេសទាំងពីរអញ្ចឹងខ្ញុំនឹងទៅលម្អិតព័ត៌មានហ្នឹងចែកជូនពុកម៉ែបងប្អូនឲ្យបានជ្រាបទាហានថៃបានបើកការបាញ់ប្រហារមកលើប្រជាពលរដ្ឋកម្ពុជា ដែលគ្មានអាវុធដែលស្ថិតនៅក្នុងភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យកាលពីវេលាម៉ោង10កាលពីថ្ងៃពុធទី12ខែវិច្ឆិកាឆ្នាំ2025នេះដែលបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរម្នាក់បានស្លាប់បាត់បង់ជីវិតនិង3នាក់ទៀតរងរបួសធ្ងន់ស្រាលហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោងប្រហែល3:30នាទីដែលជាការរំលោភលើកិច្ចព្រមព្រៀងបទឈប់បាញ់ដែលត្រូវបានផ្អាកស្រាប់និងបង្កឲ្យមានការព្រួយបារម្ភថាចំនួនព្រំដែនអាចនឹងរីកធំឡើងជាងនេះបន្តទៀតរដ្ឋមន្ត្រីក្រសួងព័ត៌មានកម្ពុជាឯកឧត្តមនេតភត្រាបានបញ្ជាក់ថាការបាញ់ប្រហារនេះបានកើតឡើងនៅតំបន់ព្រំដែនដែលមានចំនួនដោយទាហានថៃបានបើកភ្លើងបាញ់ប្រហារគ្រាប់ពិតមកលើប្រជាពលរដ្ឋកម្ពុជាដែលកំពុងធ្វើការងារកសិកម្មធម្មតាលោកបានថ្កោលទោសយ៉ាងដាច់ខាតចំពោះសកម្មភាពដោយហៅថាវាជាការរំលោភទៅលើច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃរូបភាពពីមន្ទីរពេទ្យមូលដ្ឋានបង្ហាញពីជនរងគ្រោះដែលមានរបួសដោយសារគ្រាប់កាំភ្លើងរួមមានទាំងកុមារម្នាក់ក្នុងចំណោមអ្នករបួសនោះផងដែរប្រជាពលរដ្ឋជាង100នាក់ត្រូវបានជម្លៀសចេញពីភូមិព្រៃចាំងដើម្បីសុវត្ថិភាពនាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបានសរសេរនៅលើបណ្ដាញសង្គមថាខ្ញុំក៏ទោសទៅលើការប្រើប្រាស់អំពើហិង្សាដោយភាគីថៃបាញ់រះមកលើប្រជាពលរដ្ឋកម្ពុជានៅក្នុងភូមិព្រៃចាំងនៅរសៀលថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025ដែលបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសផងដែរកម្ពុជានៅតែបដិញ្ញាចិត្តចំពោះសន្តិភាពប៉ុន្តែយើងនឹងការពារប្រជាពលរដ្ឋនិងអធិបតេយ្យភាពជាតិដោយគ្រប់មធ្យោបាយផងដែរក្រសួងការពារជាតិកម្ពុជាបានបញ្ជាក់ថាស្ថានភាពនៅតាមបន្ទាត់ព្រំដែននៅស្ងប់ស្ងាត់បន្ទាប់ពីហេតុការណ៍ប៉ុន្តែបានអំពាវនាវឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្ននិងរាយការណ៍ពីសកម្មភាពសង្ស័យណាមួយផ្ទុយទៅវិញកងទ័ពថៃបានបដិសេធការចោទប្រកាន់នេះដោយនិយាយថាការបាញ់ប្រហារគឺជាការឆ្លើយតបចំពោះការបាញ់ពីភាគីខាងកម្ពុជាដែលបានកើតឡើងមុន ឧត្តមសេនីយ៍ឯកវរៈវិឆាសុកសវណ្ណជាអ្នកនាំពាក្យកងទ័ពថៃបាននិយាយថា នៅម៉ោងប្រហែល4រសៀលមានការបាញ់អាវុធធុនតូចពីភាគីកម្ពុជាប្រហែល10នាទីនៅតំបន់បាំងនងយ៉ាកែវស្រុកខោកសុងខេត្តស្រះកែវភាគីថៃត្រៀមខ្លួននិងមិនបានឆ្លើយតបណាមួយនោះឡើយនេះគឺជាការបង្កហេតុពីភាគីកម្ពុជានេះគឺជាការឆ្លើយតបពីខាងភាគីថៃមកលើកម្ពុជាផ្ទាល់កងទ័ពថៃបានអះអាងទៀតថាការឆ្លើយតបរបស់ខ្លួនគឺស្របតាមច្បាប់នៃការប្រយុទ្ធនិងមិនមានការរងរបួសទៅលើជនស៊ីវិលនោះទេនាយករដ្ឋមន្ត្រីថៃលោកអនុទិនឆានវរៈកុលបាននិយាយថាថៃនឹងមិនអត់ឱនចំពោះការបង្កហេតុនិងបានបញ្ជាឲ្យពង្រឹងកងទ័ពនៅតាមតំបន់ព្រំដែនហេតុការណ៍នេះបានកើតឡើងបន្ទាប់ពីខាងថៃបានផ្អាកកិច្ចព្រមព្រៀងសន្តិភាពហើយត្រូវបានចុះហត្ថលេខានៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025កន្លងមកនេះក្រោមការឃ្លាំមើលរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមកិច្ចព្រមព្រៀងនេះរួមមានការដកសព្វាវុធធនធ្ងន់ចេញពីបន្ទាត់ព្រំដែនក្នុង3ដំណាក់កាលការសម្អាតមីនដីរួមគ្នានឹងការដោះលែងទាហានកម្ពុជាចំនួន18រូបផងដែរប៉ុន្តែថៃបានផ្អាកវាជាបន្ទាត់ពីទាហានថៃ4នាក់បានរងរបួសដោយសារតែដាវជាន់មីននៅខ្សែបន្ទាត់ព្រំដែនដោយចោទថាកម្ពុជាបានដាក់មីនថ្មីដែលក្នុងនោះកម្ពុជាក៏បានធ្វើលិខិតបដិសេធទៅខាងភាគីថៃក្នុងការដាក់មីនថ្មីនោះផងដែរបងប្អូនចំនួនព្រំដែននេះបានចាប់ផ្ដើមនៅក្នុងខែឧសភាឆ្នាំ2025ដោយទាហានកម្ពុជាមួយនាក់បានស្លាប់ក្នុងការប៉ះទង្គិចតូចមួយនៅតំបន់ព្រំដែនដែលមានចំនួនជាង500គីឡូម៉ែត្រជាពិសេសជុំវិញប្រាសាទបុរាណដូចជាប្រាសាទព្រះវិហារប្រាសាទតាមាន់ធំនិងប្រាសាទតាក្របីចំនួនរីកធំឡើងនៅថ្ងៃទី24ខែកក្កដាដោយការប្រើយន្តហោះ F16 របស់ថៃនិងកាំភ្លើងរ៉ុកែត BMW របស់កម្ពុជាបណ្ដាលឲ្យមានអ្នកស្លាប់ជាង40នាក់និងរបួសរាប់រយនាក់រួមទាំងជនស៊ីវិលផងដែរដែលរត់ភៀសខ្លួនចេញពីទីតាំងដែលមានចំនួនបញ្ហារវាងកម្ពុជានិងថៃកិច្ចព្រមព្រៀងបទឈប់បាញ់ដំបូងត្រូវបានសម្រេចនៅថ្ងៃទី28ខែកក្កដាក្រោមជំនួយពីម៉ាឡេស៊ីប៉ុន្តែលោកត្រាំបានអះអាងថាខ្លួនជាអ្នកសំខាន់សម្រាប់ក្នុងកិច្ចព្រមព្រៀងបទឈប់បាញ់នោះផងដែរកម្ពុជាបានស្នើសុំលោកត្រាំសម្រាប់ពានរង្វាន់ណូបែលសន្តិភាពខណៈថៃបានបង្ហាញភាពមិនច្បាស់លាស់ផងដែរអ្នកជំនាញលោកម៉ាថៃវីលីពីអង្គភាព International Crisis Group បាននិយាយឡើងថាហេតុការណ៍នេះគឺជាសញ្ញានៃភាពបរាជ័យនៃកិច្ចព្រមព្រៀងដែលត្រូវធ្វើឡើងដើម្បីតែបំពេញចិត្តលោកត្រាំជាជាងការដោះស្រាយបញ្ហាមូលដ្ឋានដូចជាចំនួនផែនទីឆ្នាំ1907លោកបានប្រមានទៀតថាបើគ្មានការអន្តរាគមន៍ពីអន្តរជាតិចំនួនអាចនឹងរីករាលដាលនិងបណ្ដាលឲ្យមានអ្នកស្លាប់បន្ថែមទៀតសហភាពអឺរ៉ុបសហរដ្ឋអាមេរិកហើយនិងចិនបានអំពាវនាវឲ្យភាគីទាំងពីរវិលត្រឡប់ទៅរកតុចរចាខណៈក្រុមអ្នកឃ្លាំមើលអាស៊ាន AOT កំពុងតែតាមដានស្ថានភាពលោកត្រាំក៏បានបង្ហាញនៅលើបណ្ដាញសង្គមរបស់លោកទៀតថាខ្ញុំនឹងដោះស្រាយវាឡើងវិញចំនួនព្រំដែនរវាងប្រទេសទាំងពីរមានប្រភពពីផែនទីសម័យអាណានិគមបារាំងឆ្នាំ1907ដែលបង្កឲ្យមានចំនួនជាមួយនឹងប្រាសាទបុរាណជាច្រើនទោះបីជាមានបទឈប់បាញ់ជាញឹកញាប់ក៏ដោយក៏ចំនួននេះគឺនៅតែធ្ងន់ធ្ងរបំផុតក្នុងទសវត្សរ៍ចុងក្រោយនេះជាចុងក្រោយសម្រាប់ព័ត៌មានដែលខាងកងទ័ពថៃបានបាញ់រះមកលើប្រជាពលរដ្ឋកម្ពុជាដែលបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរម្នាក់បានស្លាប់បាត់បង់ជីវិតនិង3នាក់ទៀតរងរបួសធ្ងន់ស្រាល បានមកដល់ទីបញ្ចប់ក៏សូមអភ័យទោសទៅលើពុកម៉ែបងប្អូនរាល់ការអធិប្បាយដែលមានពាក្យពេចន៍ត្រង់ណាមិនសមរម្យសូមបងប្អូនអធ្យាស្រ័យជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណ។